ស្វាគមន៍មកកាន់ Flash News on Drachien ប៉ាប់ឲ្យនៅតែមិនជាកំចង់ដកពួកមាត់ខ្លាឃុំតកកឲ្យសោះនេះគឺជាសម្ដីប្រមានរបស់លោក Dmitry Medvedev មនុស្សជំននិតរបស់លោក Vladimir Putin រុស្ស៊ីត្រឹមតែរលត់ស្បាយតែប៉ុណ្ណោះប៉ុន្តែអ៊ុយក្រែនទក់សាច់តែម្ដងក្រោយបរោះខ្លាំងសម្ដីមុតចិត្តហ៊ាន Vladimir Putin បញ្ជាឲ្យបាញ់មីស៊ីលស្រោចទៅលើទឹកដីអ៊ុយក្រែនដោយភ្លៀងបាក់មេជ ពលនៅនៅក្នុងត្រង់ត្រីធំបំផុតនឹងសហអាបំផុតមិនធ្លាប់មានទេបាក់កិតចាប់តាំងពីពេលសង្គ្រាមចាប់ផ្ដើមផ្ដាំផ្ទុស្លាំងនៅអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈមកតាមបីជាការសន្រ្ទិបបន្ទាប់ពីស្ពីនខឺតរងការបំផ្ទុសបាក់ស្រុតអបមាណផ្នែករួចមកកាលពីថ្ងៃសៅរ៍ យោងតាមភ្នាក់ងារសារព័ត៌មានរយទើបានចុះផ្សាយថាកាលពីថ្ងៃច័ន្ទមីស៊ីររបស់រុស្ស៊ីបានហោះចេញពីដីផងពីសម្បត្តិផងពីលើអាកាសផងស្រោចមកលើអ៊ុយក្រែនក៏ក្រឹកក៏ក្រែងរន្ធជួយទូតៀងប្រទេសតែម្ដង ប៉ុលគឺស្រោចនៅលើដំបន់ស៊ូនច្បាដំបន់ទេសចរនិងខណ្ឌាទីក្រុងមិនធ្លាប់មានទេនៅក្នុងទីក្រុងចំនួន3នៅភ្នាក់ខាងលិចនៅលើដំបន់ពេត្រូនិងដំបន់ក្រាមីឆកនៅភ្នាក់ខណ្ឌានៅលើដំបន់សាពូរីសីនៅភ្នាក់ខាងត្បូងនិងលើដំបន់កាហ្គីវនៅភ្នាក់ខាងកើតដែលបានបណ្ដាលឲ្យមនុស្សសរុប14នាក់បាត់បង់ជីវិតក្រោយលុតអ៊ុយក្រែនឲ្យទុនចឹងលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានចេញមកប្រកាសចំចំថាលោកនឹងហើយគឺជាអ្នកបញ្ជាឲ្យ និងមីស៊ីលវងប្រតិបត្តិការឆ្ងាយស្រោចទៅលើអ៊ុយក្រែននោះដើម្បីជាការសងសឹកចំពោះការវាយប្រហារលើស្ពានខឺតដែលតបភ្ជាប់ពីក្រីមៀលមកដីគោករបស់រុស្ស៊ីពីព្រោះរុស្ស៊ីបានប្រាប់មុនរយហើយថាកុំប៉ះស្ពាននេះឲសោះបើហ៊ានតែប៉ះប្រកັດជារឿងធំហើយហើយទៅថ្ងៃមុខបើអ៊ុយក្រែនហ៊ានតែវាយប្រហារមកលើទឹកដីរុស្ស៊ីទៀតនោះគឺអ៊ុយក្រែននឹងធ្ងន់កោជាងនេះទៅទៀតអតិរេជក្លាក្រុមតកករុំនេះបានមានប្រសាសន៍បញ្ថែមដោយខ្លីបែបនេះថា ຕົກឲ្យសកម្មភាពបែបនេះហោះទៅដល់គ្មានការឆ្លើយតបគឺទៅមិនរួចនោះទេរុស្ស៊ីបាញ់មីស៊ីលបង្ហាញអត្តពលដ៏គួរឲ្យញញើតបែបនេះនៅក្នុងថ្ងៃដែលមេតបថ្មីលបិលបិលខាងសង្គ្រាមចូកកាន់ទូតនីតិជាផ្លូវការតែម្ដងរហូតធ្វើឲ្យមេដឹកនាំឆែកឈ្នីប្រកាសពេញចិត្តស្ដូកដោយលន់មាត់បែបនេះថា ការវាប្រហាបែបហ្នឹងគឺเติบទៅចិត្តឆេឈ្នីបើទោះបីជាលោកវ្លាដីមៀពូទីនវាប្រហាខ្លាំងបែបនេះប៉ុន្តែអ៊ុយក្រែនទំនងជាមិនបាក់ស្បានោះទេហើយថែមទាំងបានលើកឡើងថាខ្លួនមិនផិតផ័យនោះឡើយហើយនឹងបន្តតស៊ូការពារប្រទេសតទៅមុខទៀត ដោយនៅខាងក្នុងនោះលោកប្រធានាធិបតីបេដុងដៃវ៉ូឡូឌីមសាលែនស្គីបានលើកឡើងថារុស្ស៊ីមានចេតនាបំផ្លាញយើងឲ្យរលីងបាត់ពិភពផែនដីតែម្ដងបន្តយើមិនខ្លាចទេយើងនឹងការពារទឹកដីរបស់យើងហើយយើងនឹងបណ្ដេញពួកអ្នកឆ្លៀនពៀនឲ្យរត់ទៅវិញតរទៅអស់ខណៈឃើញរុស្ស៊ីវាប្រហារយ៉ាងសាហាវបែបនេះនឹងឃើញអ៊ុយក្រែនបន្តឆ្លត់ លោកប្រធាននាយកបដិជជូបៃដិនបានសន្យាផ្តល់ប្រព័ន្ធការពៀតដែនអាកាសទំនើបទំនើបនិងជំនួយយោធាបន្ថែមទៀតមកឲ្យក្រានតែម្ដងអំឡុងកិច្ចសន្ទរកថាតាមរយៈទូរគមនាគមន៍ជាមួយនឹងលោកសាលែនស្គីរីឯសហភាពអរ៉ាប់ ក៏បានប្រកាសបដិជំនុយយោធាបន្ថែមមួយទៀតផងដែរដោយឡែកសម្រាប់ក្រសួងការពារអ៊ុយក្រែនវិញបានលើកឡើងថាការពីរម្សិលមិញរុស្ស៊ីបានបាញ់មីស៊ីលសរុប84គ្រាប់មកលើអ៊ុយក្រែនប៉ុន្តែមានតែ56គ្រាប់ត្រូវបានទប់អ៊ុយក្រែនបាញ់ស្ទាក់ចាប់បានសម្រេចតែម្ដង អាយ៉ាបេឡារុស្សលែងលះលៀមទៀតហើយប្រកាសឲ្យតបរុស្ស៊ីឈោះជើងនៅក្នុងទឹកដីរបស់ខ្លួនពេញទីតែម្ដងដើម្បីឆ្លើយតបទៅនឹងទង្វើបៀតបៀនរបស់លោកខាងលិចនេះប a យងតាមការចែងផ្សាយការ២ម្សិលមិញដោយភ្នាក់ងារសារព័ត៌មានអាយ៉ាសារា លោក Alexander Lukashenko ប្រធានាធិបតី Belarus បានប្រកាសការពេលថ្ងៃច័ន្ទអំឡុងកិច្ចប្រជុំសន្តិសុខបែបនេះថារុស្ស៊ីនិង Belarus ចាប់ផ្ដើមបងកាត់កងកម្លាំងចម្រុះហើយនៅក្នុងនោះរੂមានទាំងការចូលរួមពីតបរុស្ស៊ីរាប់ពាន់នាក់ផងដែរហើយចំណាត់ការនេះកើតមានឡើងដើម្បីឆ្លើយតបទៅនឹងសកម្មភាពបៀតเบียนកាន់តែកើនឡើងៗពីសំណាក់អ៊ុយក្រែននិងក្រុមប្រទេសលោកខាងលិចលោក Lukashenko បានបញ្ជាក់ថាផែនការខាងលើត្រូវបានសម្្រេច ពេលដែលលោកបានជួបពិភាក្សាផ្ទាល់ជាមួយនឹងលោកប្រធានាធិបតីវ្លាឌីមៀពូទីនពីសប្តាហ៍មុនលោកបានបញ្ជាក់បន្ទាមថានាពេលបច្ចុប្បន្ននេះរដ្ឋាភិបាលទីក្រុងគៀវកំពុងតែរៀបចំផែនការវាយប្រហារមកលើទឹកដីបេឡារុស្សដោយមានក្រុមប្រទេសលោកខាងលិចជាអ្នកអិច្អាដើម្បីអូសទាញបេឡារុស្សឲ្យធ្លាក់ចូលនៅក្នុងភ្នក់ភ្លើងសង្គ្រាមមួយទៀត គណៈលោកលូកាសិនគូចាត់ប្រក័ណ្ឌយ៉ាងដូចនេះអ៊ុយក្រែនក៏បានប្រកាសបដិសន្ធិជាផ្លូវការផងដែរថាខ្លួនគ្មានផែនការវាយប្រហារទៅលើបេឡារុស្សនោះទេហើយថាការចាត់ប្រក័ណ្ឌនេះគឺជាការរៀបចំដោយទីក្រុងមូស្គូក្នុងចេតនាបង្កជម្លោះតែប៉ុណ្ណោះ លោកយុនសាក់យុលប្រធានាធិបតីកូរ៉េខាងត្បូងបានលើកឡើងនៅថ្ងៃអង្គារនេះថាកូរ៉េខាងជើងមិនទទួលបានអ្វីនោះទេពីអាវុធនុយក្លេអាគណៈប្រទេសឯកោមួយនេះគំរាមប្រាអាវុធនុយក្លេអាយុទ្ធសាសដើម្បីវាប្រហាកូរ៉េខាងត្បូងនោះលោកប្រធានាធិបតីយុនសាក់យុលបានលើកឡើងនៅក្នុងសំរងសម្ដីដាក់បែបនេះថា កូរ៉េខាងជើងកំពុងតែអភិវឌ្ឍអាវុធនុយក្លេអររបស់ខ្លួនឥតឈប់ឈរហើយបង្កការគំរាមកំហែងមិនត្រឹមតែមុខលើសាធារណរដ្ឋកូរ៉េប៉ុណ្ណោះទេប៉ុន្តែគ្រោះថ្នាក់ដល់ពិភពលោកទាំងមូលតែម្ដងហើយខ្ញុំជឿជាក់ថាកូរ៉េខាងជើងมันទទួលបានអ្វីទេពីអាវុធនុយក្លេអរនោះកราวពីលើកឡើងយ៉ាងដូចនេះប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះបានលើកឡើងផងដែរថាโลกនឹងពងរឹងសមត្ថភាពរបស់យោធាកូរ៉េខាងត្បូងឲ្យកាន់តែខ្លាំងពូកែដើម្បីប្រឆាំងនឹងការគំរាម កំហိုင်းរបស់កូរ៉េខាងជើងតាមរយៈកិច្ចសហប្រតិបត្តិការសន្តិសុខព្រៃភាកីជាមួយនឹងអាមេរិកខាងញនិងជប៉ុនប្រសាះរបស់លោកយុននេះទៀតសោតលេចមានឡើងត្រឹមតែប៉ុន្មានថ្ងៃទៅប៉ុណ្ណោះបន្ទាប់ពីកូរ៉េខាងជើងបានលើកឡើងចំចំថាការសារល្បងមីស៊ីលរបស់ខ្លួននៅពេលថ្មីថ្មីនេះគឺជាការហាត់ស้อมដើម្បីទុកយកក្របនុយក្លេអាទៅស្រោចលើកូរ៉េខាងត្បូងតែម្ដង លោកប្រយុទ្ធច័ន្ទឧចារនាយករដ្ឋមន្ត្រីថៃកាលពីថ្ងៃច័ន្ទបានចេញបទបញ្ជាឲ្យស្ថាប័នអនុវត្តច្បាប់តឹងរឹងបន្ថែមច្បាប់ការពារអាវុធនិងបង្ក្រាបការប្រព្រឹត្តគ្រោះញៀនក្រៅកើតមានហេតុការណ៍សម្លាប់រង្គៀននៅមណ្ឌលមើលថែទាំកុមារនៅប្រទេសថៃដែលធ្វើឲ្យមានការតក់ស្លុតទូទាំងប្រទេសថៃរួមមក កាលពីសប្តាហ៍មុនមនុស្សជិត40នាក់បានបាត់បង់ជីវិតក្នុងនោះភ ieck ច្រានជាក្មេងៗនៅក្នុងការបាញ់ប្រហារនឹងចាក់សម្លាប់យ៉ាងកំរោលក្រុមដៃរបរអតីតមន្ត្រីនគរបាលម្នាក់ដែលផ្តាច់ជីវិតប្រពន្ធកូនហើយសម្លាប់ខ្លួនឯងតាមក្រោយនៅក្នុងទីក្រុងមួយដែលមានឈ្មោះថាយូថៃសាវ័នចម្ងាយប្រហែលជា500គីឡូម៉ែត្រពីទីក្រុងបាងកកដោយសារ តែជំន đo កកំណាចនេះប្រើប្រាស់អាវុធខុសច្បាប់និងថែមទាំងមានជាប់ពាក់ព័ន្ធទៅនឹងគ្រឿងញៀនទៀតនោះទើបលោកប្រយុទ្ធច័ន្ទឧចារណែនាំឲ្យអាជ្ញាធរធ្វើតេស្តអ្នកប្រើប្រាស់គ្រឿងញៀនខុសច្បាប់នៅក្នុងចំណោមមន្ត្រីនិងសហគមន៍នានាឲ្យពលឿនយុទ្ធនាការព្យាបាលអ្នកញៀនថ្នាំឲ្យបានលឿនបំផុតនេះបើយោងតាមណែនាំពាក្យរដ្ឋាភិបាលថៃក្រៅពីនេះលោកប្រយុទ្ធក៏បានបញ្ជាឲ្យមានការសាររើនិងដកសិទ្ធិកាន់កាប់អាវុធពីម្ចាស់កម្មសិទ្ធិទាំងឡាយណាដែលមានអាកប្បកិរិយាបង្ កកកម្រៀងកំហែងនិងភាពចលាចលដល់សង្គមផងដែរទួលលេខអ្នកស្លាប់នៅអាមេរិកកណ្ដាលដោយសារតេកខ្យល់ឈូយយូឡាបានកើតឡើងយ៉ាងតិច25អ្នកកាលពីថ្ងៃច័ន្ទក្នុងនោះអ្នកស្លាប់ពីជាតិច្រាននៅអេសាវ៉ាដឺនិងខ្វាតេម៉ាឡាអាញាធោអេសាវ៉ាដឺបានរាយការណ៍ថានៅក្នុងប្រទេសខ្លួនមានមនុស្ស10អ្នកបានស្លាប់ក្នុងនោះរួមមានទាំងទាហាន5អ្នកផងដែរនៅខ្វាតេម៉ាឡាមានមនុស្ស8អ្នកបានស្លាប់ ជលប់ពីថ្ងៃអាទិត្យដល់ថ្ងៃច័ន្ទហើយនៅ Honduras មានជនរងគ្រោះចំនួន5នាក់ត្រូវបាត់បង់ជីវិតដោយឡែកនៅក្នុងប្រទេស Panama អាជ្ញាធរនៃប្រទេសនេះបានលើកឡើងថាមានមនុស្សចំនួន2នាក់បានស្លាប់ដោយសារតែភ្លៀងធ្លាក់ខ្លាំងយោងតាមមជ្ឈមណ្ឌលជាកអាកាសធាតុនឹងភជិរអាមេរិកកាំងបានឲ្យដឹងថានៅរុស iel ថ្ងៃច័ន្ទនេះភជិរយាឡានេះបានបដូទឹះដៅបើបុកទៅមីជសិទ្ធិនៅក្នុងលបឿនរហូតដល់24គីឡូម៉ែត្រនៅក្នុងមួយម៉ោងហើយ សូមអរគុណសម្រាប់ការតាមដាន Flash New on Drachien